ដោយគាត់ឡើងកម្មជាដាវអញ្ចឹងដោយគាត់ឡើងកម្មជាដាវដោយគាត់វាដៃឡើងកម្មជាដាវជាក់ស្ដែងគឺអត់ទេគាត់ងើយចង្កាខ្លាំងសក់បាក់មុខស្លេកខ្លាំង ស្ថានភាពនឹងបងត្រូវគិតខ្លួនឯងថាពេលដែលបងទៅជួយជនរងគ្រោះតើបងដឹងខ្លួនឯងថាបងនឹងជួបឧបសគ្គអត់តើបងនឹង